ជំរាបសួរចំពោះប្រិមត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ទៅតាមតែនិយមតាមដាននៅព័ត៌មាននឹងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គមYouTube ទាំងអស់ជាទីគោរពរាប់អានថ្ងៃនេះដែរខ្ញុំបានលើកយកនៅអត្ថបទព័ត៌មានមួយទៀតហើយបានដែលមានចំណងជើងថាដំណឹងក្តៅក្តៅបាទសម្ដេចតេជោហ៊ុនសែនចេញបញ្ជាអនុញ្ញាតឲ្យក្រុមហ៊ុនឯកជនទាំងអស់ធ្វើតេស្តរហ័សរកកូវីដលើបុគ្គលិករបស់ខ្លួនបាទ បាទតាមរយៈការថ្លែងសារពិសេសនៅព្រឹកថ្ងៃទី1ខែកក្កដាឆ្នាំ2021នេះនៅត្រង់ចំណុចយុទ្ធសាស្ត្រគ្រប់គ្រងនិងរុករកវីរុសកូវីដ-19សម្ដេចតេជោហ៊ុនសែនបានសម្រេចប្រកាសអនុញ្ញាតឲ្យក្រុមហ៊ុនឯកជនរោងចក្រសហគ្រាសទាំងអស់អាចធ្វើតេស្តរហ័សលើបុគ្គលិកកម្មករនិយោជិតរបស់ខ្លួនបាន ដើម្បីទប់ស្កាត់តនសភាពការសម្ដេចហ៊ុនសែនបានថ្លែងសូមអំពាវនាវដល់ក្រុមហ៊ុនឯកជនទាំងអស់រៀបចំការធ្វើតេស្តរហ័សលើបុគ្គលិកកម្មករបស់ខ្លួនដោយពេលមានការបន្ទាន់មិនចាំបាច់តាក់ទងទៅកាន់គ្រូពេទ្យនោះទេដោយតម្រូវឲ្យគ្រូពេទ្យបង្រៀនពីវិធីតេស្តរហ័សនេះដល់បណ្ដាក្រុមហ៊ុនទាំងអស់ការធ្វើបែបនេះ គឺដើម្បីអាចគ្រប់គ្រងបានឆាប់រហ័សតនសភាពការរកឃើញលឿនគ្រប់គ្រងបានលឿនបញ្ជូនទៅមន្ទីរពេទ្យភ្លាមៗប្រសិនបើរងចាំបាទគ្រូពេទ្យនោះនឹងនាំភាពយឺតយ៉ាវព្រោះត្រូវតាក់ទងច្រើនដំណាក់កាលសម្ដេចបញ្ជាក់ទៀតថាពេលនេះគ្រូពេទ្យចាប់ផ្ដើមបង្រៀនធ្វើតេស្តរហ័សយ៉ាងយូរត្រឹមតែ2ម៉ោងគឺអាចចេះហើយបាទដោយឡែក ចំពោះឧបករណ៍តេស្តសម្ដេចអំពាវនាវដល់ក្រុមហ៊ុនគួរចំណាយថវិកាផ្ទាល់ខ្លួនដើម្បីបញ្ជាទិញដើម្បីកាត់បន្ថយការចំណាយរបស់រដ្ឋាភិបាលបន្ថែមពីលើនេះទៀតសម្ដេចតេជោនាយករដ្ឋមន្ត្រីបានចេញបទបញ្ជាដល់អង្គភាពកងទ័ពនគរបាលបានត្រូវតែមានការធ្វើតេស្តរហ័សដើម្បីរកឃើញភ្លាមៗ ត្រូវតែចែកឧបករណ៍តេស្តរហ័សទៅតាមមូលដ្ឋានកងទ័ពនគរបាលប៉ោះអាវុធហត្ថជាដើមបាទបានអញ្ចឹងវិធានការមួយនេះក៏ល្អដែរបាទមិនធ្វើឲ្យយឺតយ៉ាវបាទបើសិនជាយើងចាំគ្រូពេទ្យបាទគឺតម្រាំរៀបចំកន្លែងមួយកន្លែងគឺយូរបាទបើសិនជាយើងបែងចែកឬក៏តាមក្រុមហ៊ុនហ្នឹងបាទទិញឧបករណ៍តេស្តរហ័សហ្នឹងបាទ មករោងចក្រទិញបួនដបអីទៅបាទសម្រាប់តេស្តឲ្យកម្មកររបស់ខ្លួនបាទវាជាការកាត់បន្ថយបាទជាបន្ទុកកាត់បន្ថយបន្ទុករបស់រដ្ឋាភិបាលផងដែរបាទបាទអរគុណចំពោះការតាមដានទេសនារបស់ប្រិមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទក៏សូមជួយចុច Like Share បាទចុច Subscribe សញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពី Channel របស់ខ្ញុំបាទផងដែរបាទសូមអរគុណសូមគោរពលា